ខ្ញុំបាទបងស្រីមានកូនចំនួន 5 នាក់បាទ ហើយអឡារិកខ្ញុំបាទបានមកជួបគ្រូសាស្ត្រតហើយបាទមានជួបបាទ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 បា
ជាក្រុមគ្រួសារគាត់ទាំងអស់នេះជាផ្ទះរបស់គាត់នឹងខាងក្រោយនេះបាទបាទហើយអញ្ចឹងក្នុងនាមជាគ្រួសារនៃសពសូមអោយពើទៅប្អូនស្រីជីងហើយនឹងប្អូនប្រុសរកខីតិចតើបងសូមអោយពើគាត់បាទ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 បា
ໃສ່ສັບອັນຊິມີບ້ານຫຍັງບ້ານຫຍັງໃຫ້ນັງບ້ານປ້ອມຮັກຄີນັ້ນໃຫ້ບ້ານເດີ້ຄົນອ້າຍເດີ້ອັນໃດມາອັນໃດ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 
ចាំបាទវិញណាក៏សូមថ្លែងអំណរគុណដល់សប្បុរសជនដែលជាបងស្រីយីងនិងឯកនំពេញចំនួន60ដុល្លារហើយនិងអបអូនប្រុសរ៉ាក់ឃីចំនួន40ដុល្លារបាទសូមជួយសាស្ត្រតើអូនទៅដល់សប្បុរសជនផងបាទសូមអរគុណសិនជំរាបលាអរគុណ